សូមស្វាគមន៍អ្នកនាងចូលទៅកាន់មួយបានរួមមហានៅវីតាមីន C ចូលស្វាគមន៍អ្នកនាងមករៀនអំពីវីតាមីន A វិញម្ដងអញ្ចឹងវីតាមីន A គឺជាវីតាមីនមួយប្រភេទដែលវាលើក្នុងខ្លាញ់ហើយវាត្រូវបានចែកចេញជាពីរប្រភេទមានទី1គេឲ្យឈ្មោះថាទឹកកកផេរ៉ុលនិងទី2គេឲ្យឈ្មោះថាទឹកកកឆានែលហើយវីតាមីន A នេះវាច្រើនមានប្រភពមកពីគ្រាប់ធញ្ញជាតិមានដូចជាគ្រាប់ការឈូករត់គ្រាប់ទឹកដែកគ្រាប់ពីណាត់ផាណាត់ ហើយនឹងស្ថិតនៅក្នុងបន្លែដែលបើបៃតងជាច្រើនហើយក៏មានផងដែរនៅក្នុងផ្លែប៉េងប៉ោះហើយនឹងផ្លែអាវូកាដូចឹងយើងបានដឹងរួចមកហើយនៅប្រភពរបស់វីតាមីន A ចឹងយើងមើលថាវីតាមីន A នេះមានផងដែរនៅពេលខ្លះចឹងវីតាមីន A វាជួយទី1វា prevention of oxidative stress ហើយទី2វា supporting healthy skin ហើយទី3វីតាមីន A នេះវា inhibit platelet aggregation ហើយចុងក្រោយបំផុតវីតាមីន A នេះវាចូលរួមក្នុងស៊ីណលត្រានស៊ីសនៅក្នុងនូរ៉ូណាសហើយវីតាមីន A នេះក៏ត្រូវបានគេយកវាទៅព្យាបាលក្នុងជំងឺមួយចំនួនមានដូចជាអាសេណាពេជរីសអាសៃម៉ាឌីសដាយាបេទីសូរីយ៉ាស៊ីសខេនសឺហើយនិងកាតារ៉ាក់ជាដើមហើយបើយ៉ាងពីតើមានអ្វីកើតឡើងនៅពេលដែលយើងខ្វះវីតាមីន A វិញ neurological symptom, impaired coordination and muscle weakness. Visual problem. Anemia. Digestive system problem. Intestinal cramp. ហើយនឹងទី2មានដាយរីទី3មានហ្វាទីកទី4មានដាបលវីសិនហើយនឹងចុងក្រោយមានម៉ាសាវីតណេស